ប្រិមិតជាទីមេត្រីមីសុកសុភាប្រុសគំញពេញចិនតារាចម្រៀងហងមីសលោកដួងវរៈសិនដែលបានคล้ายទៅជាតារាចម្រៀងរបស់រៀមជាង5ខែទៅហើយនោះបានអះអាងថាលោកស្រឡាញ់ពេញចិត្តតារារៀមច្បងមីសុកសុភាយូរណាស់មកហើយខណៈដែលពេលនេះបានចាប់ដៃគូជាមួយអ្នកចម្រៀងសំនៀងប្អែមរូបនេះលោកថាគឺជាការសម្ដែងក្តីស្រមៃដល់ធំមួយ ដួងវិរៈស័ក្តិថ្លែងថាខ្ញុំមានមោទនភាពដែលបានជិះរៀងជាមួយរៀមច្បងដ៏មានទេពកោសល្យ៣ដោយបងភឿហើយប័តចម្រៀងខ្ញុំនិងគាត់បានចេញរួមគ្នាបានខ្លះៗហើយនឹងเตรียมចេញប័តថ្មីៗទៀតនាពេលខាងមុខនេះផងដែរដួងវិរៈស័ក្តិបញ្ហាញការចាប់អារម្មណ៍ថាការជិះរៀងឆ្លងឆ្លើយជាមួយមាសសុខសុភីនៅរៀមនិងជិះជាមួយរេស៊ូសាណារួមទាំងឈិនម៉និចនៅហងមេះអាចនិយាយថាមួយយ៉ាងម្នាក់ ហើយរសជាតិនៃបတ်ចម្រៀងផ្សេងគ្នាទោះជាយ៉ាងណាវីរៈសិនមិនហ៊ានថាតើពេលណាលោកច្រៀងជាមួយមេសសុកសុភាទទួលបានជោគជ័យជាងតារាចម្រៀងនៅហងមេសនោះទេដោយថាຕົកអោយមហាជនជាអ្នកវាយតម្លៃទៅចោះព្រោះនៅមានបတ်ចម្រៀងជាច្រើនទៀតដែលត្រៀមចាញ់ ឆ្លើយតបសំណួរថាតើគំលាតអាយុរវាងលោកឌួងវិរៈស័ក្តិនិងមីសុខសុភាអាចជាបញ្ហាក្នុងការចាប់ដៃគ្នាដែរឬអត់នោះវិរៈស័ក្តិនោះជាការរៀបចំរបស់ផលិតកម្មហើយលោកធ្វើការទៅតាមឋានៈដឹកនាំឌួងវិរៈស័ក្តិមានអាយុ27ឆ្នាំពោលគឺប្អូនមីសុខសុភាដល់ទឹក13ឆ្នាំឯណោះតើប្ដើបធ្វើឲ្យមានការលើកឡើងថាលោកច្រៀងភាសា បងអូនឈ្មោះសុភានឹងសម្ដែងអមីជាមួយគ្នាហាក់នៅឆ្កងឆ្កងមិនសូវសមគ្នាសោះប៉ុន្តែភ្លាមភ្លាមនោះលោកគ្រូភ្លេង Composer ម្នាក់បានចែងមកប្រឆាំងដោយសួរថាបើសុភាវិរៈស័តមិនស៊ីគ្នាព្រោះអាយុចុះមិនបានគ្នាអ្នកណាសួរថាប្រៀបសវ័នហឹមស៊ីវនធ្លាប់ជិះរៀងជាមួយគ្នានៅហងមាសថាមិនស៊ីគ្នាផងលោកថាអាយុខុសគ្នាអត់បញ្ហាទេសំខាន់សំឡេងតារាទាំងពីរត្រូវគ្នាហើយ ធ្វើការចេះគោរពគ្នានោះអាចចាប់ដៃគ្នាបានហើយ